បាទណាបាទសួស្តីពុកម៉ែបងប្អូនគ្នាបាទសូមស្វាគមន៍មកកាន់កៅលេខ100បាទនៅក្នុងថ្ងៃទី7ខែ12ឆ្នាំ2025ពុកម៉ែបងប្អូនបាទតោះមុននេះដល់ការតម្រុយថ្ងៃថ្មីបាទដូចតរដងទេពុកម៉ែបងប្អូនបាទយើងត្រូវតែមើលក៏ដូចជាតនៅតម្រុយថ្ងៃចាស់សិនបាទថ្ងៃទី6ម្សិលមិញហ្នឹងណាបាទហើយលេខខាងលើហ្នឹងគឺជាលេខតម្រុយរបស់ថ្ងៃទីម្សិលមិញថ្ងៃទី6ហ្នឹងបាទយើងចង់ដឹងថាលេខណាចូលឬក៏មិនចូលណាពុកម៉ែបងប្អូនបាទតោះឥឡូវយើងនឹងទៀមទាត់មក4ទាំងអស់គ្នាបាទឆាប់បានដាក់នៅលេខតម្រុយថ្ងៃថ្មីតោះ អឺពុកម៉ែព្រោះយើងលើកអត់បាទ I mean អូត្រូវតែលើកតាតោះអឺម៉ោង4ហ្នឹងយើងឃើញថាយើងបានចូលអុកតុង41ពុកម៉ែបងបាទដោយសារតែមានលេងអឺ45វាមក44ពុកម៉ែបងបាទនឹងអុកតុង61ដែរបាទគឺយើងចូលទាំងអុកតុង40ទាំងអុកតុង6ពុកម៉ែបងបាទតោះម៉ោង4ហ្នឹងណាតោះឥឡូវយើងនឹងមើលដល់ម៉ោង6ទាំងអស់គ្នាតទៀតពុកម៉ែបងម៉ោង6យើងឃើញថាយើងចូលត្រង់បាទ អឺយើងចូលត្រង់14មកគ្រាប់បាទហើយនឹងត្រឡប់បាទអាមានឲ្យ45វាមក54ប្រហែលបងអើយបាទតែយើងបានចូលបានគួរសមដែរបាទសម្រាប់ថ្ងៃហ្នឹងណាបាទតោះឥឡូវទៀងតមានអីច្រើនទេបងប្អូនបាទមានតែប៉ុណ្្នឹងទេបាទឥឡូវមានសុំបិទនៅលេខថ្ងៃចាស់ដើម្បីដាក់លេខថ្ងៃថ្មីជូនបងប្អូនទាំងគ្នាបាទតោះតែមានសុំកែដល់ថ្ងៃទី7វិញសិនតោះរងចាំទីសិនទៅបាទហើយសម្រាប់ពុកម៉ែបងយើងដែលពេញចិត្តបាទរកការតម្រូវបងមានបាទកុំភ្លេចតកែជួយឲ្យដែរបានស្រាងស្រាងផងបាទតោះឥឡូវរងចាំអត់មើល តោះតោះឥឡូវយើងបាទឲ្យមានចាំតិចពុកម៉ែបងអធិស្ឋានតោះហើយពុកម៉ែយើងចូលមកក្រៅក្រៅបាទមិនទាន់តែការឲ្យម្ដាយទេបាទកុំភ្លេចតែការជួយម្ដាយបានច្រើនច្រើនផងបាទតោះឥឡូវយើងអពីលេខមានដាក់តែហើយបាទចាំបើសិនជាពុកម៉ែបងយើងស្រឡាញ់ការយកតលេងបានតោះហើយស្រាប់តែ3លេខគឺយើងមាន2គ្រាប់បាទបាទគឺយើងមាន2គ្រាប់ពុកម៉ែបងយើងអាចមើលបានបាទអឺស្រាប់អា 3លេខហ្នឹងគឺយើងលេងកុនដល់2លេខយើងបាច់កុនទេបងប្អូនបាទតោះអរគុណច្រើនមែនតើបងប្អូនគ្នាបាទតើឡើយមានសូមដាក់ជាមួយនឹងលេខអូលេខអូហ្នឹងគឺយើងលេខអូក្នុងចិត្តក៏ដូចជាអូក្នុង20បងប្អូនបាទអញ្ចឹងបើសិនជាស្រឡាញ់ការយកតលេងបានតោះអរគុណច្រើនមែនតើបងប្អូនបាទហើយវីដេអូមានថ្ងៃហ្នឹងគឺមានតែខ្លីៗទេបច្ចេកជូនបងប្អូនបាទជាខំតាបងប្អូនយើងស្រឡាញ់លេខតម្រូវបើមានយកតលេងបានតោះអរគុណច្រើនជម្រាបលាបងប្អូនគ្នាបាទវិលត្រឡប់ជួបគ្នានៅក្នុងវីដេអូក្រោយៗទៀតបាទ។